Hello សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាចាមកនេះដែរគឺមានផលិតផលចាំមកបង្ហាញជូនបងប្អូនបងប្អូនដែលគាត់មានបញ្ហាឃ្លៀកណានិយាយចំទៅអ្នកខ្លះគាត់មានបញ្ហាឃ្លៀកគាត់ខ្មៅឃ្លៀកគាត់ហូមដោះច្រើនច្រើនជាប់នេះមានវិជ្ជាសាស្ត្រកលៈកលៈកលែងនឹងបាត់ដៃនេះចាមានជាប់កលែងនឹងខ្មៅហ្មងនិយាយចំទៅខ្មៅយ៉ាងណាក៏ដោយក៏ប្រើបានដែរជាមួយនឹងប្រភេទគ្រីមនេះតាំងតែចូលស្តុកថ្មីឯងតាំតែចូលសក់ថ្មីនិយាយចាំទៅតែចូល4 5ថ្ងៃនេះហីហើយប្រើ3ថ្ងៃទៅមួយអាទិត្យឃើញប្រសិទ្ធភាពណា3ថ្ងៃទៅមួយអាទិត្យឃើញប្រសិទ្ធភាពសម្រាប់អ្នកដែលគាត់មានបញ្ហាធំខ្លាំងឃ្លៀកសម្រាប់អ្នកគាត់មានបញ្ហាធំខ្លាំងផ្សាសម្រាប់ដែលថាគាត់ដករោមឃ្លៀកហើយមានដុំកតួណាធម្មតាពេលដែលយើងដករោមឃ្លៀកហើយមានដុំកតួក្រហមក្រហមទូចទូចនៅឃ្លៀកនេះមើលឃ្លៀកខ្ញុំមកហើយចាអត់មានឯដុំកតួឡងស្រលហ្មងចាប្រើតែ3ថ្ងៃទៅមួយអាទិត្យបើសិនជារយៈពេល3ថ្ងៃទៅមួយអាទិត្យប្រើហើយអត់ឃើញប្រសិទ្ធភាពអត់ឃើញផលឆាតមកខ្ញុំឲ្យលុយវិញចាខ្ញុំឲ្យលុយវិញគ្រប់ចំនួនណាខ្ញុំឲ្យលុយវិញគ្រប់ចំនួនបើសិនជាលាបហើយអត់ឃើញមានប្រសិទ្ធភាពហើយឥឡូវនេះគឺខ្ញុំឲ្យមើលសាច់គ្រីមណាអូខេមកហើយនេះសាច់គ្រីមចានេះសាច់គ្រីមគឺពណ៌លឿងបែបអើយពងមាន់ណាហ្នឹងហើយហើយក្លិនគឺក្អូបអត់មានធំក្លិនស្អុយអត់មានធំក្លិនថ្នាំពេទ្យអត់មានធំក្លិនម្សៅជូរអីដោយប្រាប់ខ្ញុំយកទៅគឺធំក្លិនក្អូបហើយពេលដែលយើងលាបពេលដែលយើងលាបលើឃ្លៀកយើងហើយគឺស្ងួតនៅនឹងឃ្លៀកហ្មងសាច់គ្រីមគឺស្ងួតណាអត់មានលាបហើយបតិបតាអីអត់មានពេលដែលលាបហើយបតិបតាអីល្អិលល្អិលអីសើមសើមអីអត់ទេពេលដែលលាបហើយគឺស្ងួតហ្មងហើយចង់ពាក់អាវខ្មៅពាក់អាវអីក៏មានបញ្ហាអីដែរណាខ្លាចគេដូរពេលពាក់អាវខ្មៅទៅបតិបតាខ្មៅជាប់អាវលឿងជាប់អាវអីអត់ទេពេលដែលលាបហើយកប់សេរីហ្មងមកផ្លែតគឺស្ងួតហើយហើយយើងមិនមែនប្រើបានតែឃ្លៀកទេណាយើងអាចប្រើបានទាំងកលៀនសម្រាប់អ្នកដែលគាត់មានបញ្ហាកលៀនខ្មៅក៏អាចប្រើបានដែរណារួចរាន់ឡើងក្នុងការកម្មងណាចំនួនមានកំណត់ចាចំនួនគឺមានកំណត់អូខេអរគុណច្រើន